ចាលោកអ្នកនាងកញ្ញាជាទីមេត្រីប្រមុខការទូតកម្ពុជាលោកសុកចិនដាសុភានិងដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី57និងកិច្ចប្រជុំពាក់ព័ន្ធក្រៅមូលបត្រអាស៊ានការពង្រឹងការតភ្ជាប់និងភាពធន់រយៈពេល4ថ្ងៃនៅរដ្ឋធានីវៀងចន្ទប្រទេសឡាវលោកសុកចិនដាសោភីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជានិងដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី57និងកិច្ចប្រជុំពាក់ព័ន្ធក្រៅមូលបត្រអាស៊ានការពង្រឹងការតភ្ជាប់និងភាពធន់ពីថ្ងៃទី24ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2024នៅរដ្ឋធានីវៀងចន្ទប្រទេសឡាវយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី22កក្កដានេះបានឲ្យដឹងថាការចូលរួមកិច្ចប្រជុំនៅប្រទេសឡាវរបស់ប្រមុខការទូតកម្ពុជាធ្វើឡើងតបតាមការអញ្ជើញរបស់លោកសលឹមសៃគុមាស៊ីតឧបនាយករដ្ឋមន្ត្រីការបរទេសឡាវកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី57និងកិច្ចប្រជុំពាក់ព័ន្ធផ្តល់ឱកាសដើម្បីពិភាក្សាការងារកសាងសហគមន៍អាស៊ានរួមទាំងវិធីសាស្ត្រប្រកបដោយនវានុវត្តក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការអាស៊ានបន្ថែមទៀតដើម្បីសម្រេចបាននូវតំបន់មួយដែលកាន់តែមានភាពតភ្ជាប់និងភាពធន់ជាងមុនសម្រាប់វិបុលភាពរួមលោកឧបនាយករដ្ឋមន្ត្រីក៏នឹងអញ្ជើញចូលរួមកិច្ចប្រជុំដាច់ដោយឡែកក្រោមក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការមេគង្គជាមួយរដ្ឋមន្ត្រីការបរទេសជប៉ុនសាធារណរដ្ឋកូរ៉េនិងសហរដ្ឋអាមេរិកក្នុងឱកាសស្នាក់នៅទីក្រុងវៀងចន្ទលោកឧបនាយករដ្ឋមន្ត្រីរួមជាមួយរដ្ឋមន្ត្រីការបរទេសអាស៊ាននិងអគ្គលេខាធិការអាស៊ាននឹងអញ្ជើញចូលជួបសម្ដែងការគោសមជាមួយលោកសុនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវលោកឧបនាយករដ្ឋមន្ត្រីក៏រំពឹងថានឹងមានជំនួបពិភាក្សាទ្វេភាគីជាមួយសមាភិកីបរទេសមួយចំនួនដើម្បីពិភាក្សាពីកិច្ចសហប្រតិបត្តិការដែលមានផលប្រយោជន៍ទៅវិញទៅមកទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគី